ប្រទេសតើតឹងទៅនឹងការផាកពិន័យច្បាប់ចរាចរណ៍ចំពោះកង់ 3ឬក៏ផាសអេបនៅផ្លូវនរោត្តមដែលពីមានឯករាជ្យមកវត្តភ្នំគណៈនៅបរិភពម្នាក់បានចេញមកបញ្ជាក់លើបញ្ហានេះ តើតុងទៅនឹងការចោទប្រកាន់មួយនេះដែរប្អូនប្រុសម្នាក់ដែលមានគណនីតិកតុកឈ្មោះថាបងសេហាខេអេបានចេញមកបញ្ជាក់តេតុងទៅនឹងការផាកវិន័យចំពោះការបើកបររបស់គាត់ដែលរត់ផាសអេបឬក៏ហៅថាកង់ 3នោះតាមផ្លូវនរោត្តមដែលគាត់បញ្ជាក់ថាពីវិមានឯករាជ្យទៅវត្តភ្នំនោះគឺមានការផាកវិន័យពីកងកម្លាំងនគរបាលចរាចរណ៍របស់យើងនៅតាមផ្លូវនោះតេតុងទៅនឹងការជិះបំពានផ្លូវនេះ ដែលគាត់បានបញ្ជាក់ថាការផាកវិន័យនេះគឺដោយសារតែគាត់គេបញ្ជាក់ថាគាត់នឹងបានបើកកង់3បំពានគណៈដែលផ្លូវមួយនេះគេហាមមិនឲ្យមានការបើកចរាចរណ៍នៅកង់3ឬក៏ផាសអេបទេហើយគាត់បញ្ជាក់ទៀតថាតកតងទៅនឹងការខត់នេះដែរគាត់មិនដឹងថាតើជាកំហុសរបស់គាត់ឬក៏យ៉ាងម៉េចតែតកតងទៅនឹងការបើកប្រព័ន្ធបងប្អូនជាពលរដ្ឋទូទៅតកតងទៅនឹង បុណ្យបងតាតុងទៅនឹងការខាត់មានជាការសួររកបានបបមានជាការសួររកអ្វីជាដើមដើម្បីបានន័យថាជាការដាក់បន្ទុកទៅលើគាត់ដើម្បីរងការផាកវិន័យហើយបើតាមការបញ្ជាក់របស់គណៈនៃ Facebook TikTok របស់ឈ្មោះបងសេហាខេអេនេះដដែលគាត់បញ្ជាក់ថាការនិយាយរបស់ការក៏ដូចជាការបញ្ជាក់របស់ខាងកងកម្លាំងហ្នឹងគឺការថាបើគាត់មិនដោះស្រាយនៅទីនេះទេគេនឹងយក គាត់ក៏ដូចជាកង់3ហ្នឹងទៅផាកវិន័យនៅកន្លែងដែលត្រូវអស់ប្រមាណជា10ម៉ឺនរៀលតែដោយសារតែគាត់មិនមានប្រាក់គាត់សុំចរចាហើយគាត់ថាគាត់មិនមានលុយទេគឺមានតែប្រមាណជា20,000រៀលប៉ុណ្ណោះដោយសារតែការរត់របស់គាត់បានតែ10,000 5,000ដល់15,000សំខាន់គ្នាមកយកហើយបានប៉ុណ្ណេះតែអ្វីដែលគាត់ឆ្ងល់ថាតើមូលហេតុអ្វីបានជាមានការផាកវិន័យនៅទីតាំងនេះ ខ្ញុំសួរគេថាខ្ញុំជាមិនមើលផ្លាកសញ្ញាទេផ្លាកសញ្ញាគេដាក់ហាមកង់3ជីឆ្លងកាត់ផ្លូវនរោត្តមហ្នឹងមិនយើងជីមក ខ្ញុំ និយាយ ថា ខ្ញុំ មិន បាន ដឹង ទេ មេ ខ្ញុំ ខុស មក ខ្ញុំ ខុស ខ្ញុំ សូម អធិស្ឋាន ស្រែក ម្ដង ទៅ លី ចរាចរ នៅ ផ្លូវ នរោត្តម នេះ ខ្ញុំ ថា ខ្ញុំ អត់ ដឹង ទេ ឥឡូវ មេ ឯង អធិស្ឋាន ស្រែក ខ្ញុំ ទៅ ខ្ញុំ អត់ មាន លុយ ទេ ខ្ញុំ រត់ ជប់ មិញ 15,000 ទេ ហើយ មិញ នឹង ខ្ញើ គេ បុក អេប មួយ ជើង 5,000 ហ្នឹង ទាំង ឲ្យ 20,000 ហ្នឹង ខ្ញុំ ឆែក កាបូប ឲ្យ មើល ទៀត ឥឡូវ មេ ឯង មើល ទៅ គេ ថា បើ បង ឯង នៅ តា និយាយ តែ ចឹង ដែរ ឥឡូវ ខ្ញុំ ថត បាន បាក់ បោ បង ឯង យក ទៅ ផាក វិន័យ ដល់ កន្លែង អស់ 100,000 ខ្ញុំ ថា បើ ខ្ញុំ អត់ មាន លុយ ឲ្យ ខ្ញុំ ទៅ បង់ ឯ ណា ខ្ញុំ សុំ មេ ឯង ម្ដង មក ណា អធិស្ឋាន គេ អត់ ចង់ និយាយ ថា និយាយ ម៉ាត់ គេ អត់ ស្ដាប់ យើង ទេ ចង់ ឲ្យ ឯង ឆែក មើល ដល់ ណា ទៀត ឃើញ លុយ យើង អត់ មាន មិន ក៏ គេ មិន ខ្វល់ ដែរ សំខាន់ គេ បោស យើង យក ទាំង អស់ ហ្មង ឥឡូវ ខ្ញុំ អត់ មាន អារម្មណ៍ រត់ ទេ ឥឡូវ នឹង ខ្ញុំ និយាយ វីដេអូ នឹង មួយ ទៀត ហើយ ខ្ញុំ ចូល ដេក ហើយ ព្រោះ ខ្ញុំ ងុយ ដេក ហើយ ហត់ ជុំ មិញ 15,000 ហើយ មិញ នឹង 5,000 មក 20,000 ហ្នឹង បង អញ្ចឹង ខ្ញុំ ចង់ និយាយ ថា ផ្លូវ នរោត្តម ហ្នឹង បើ តាម ខ្ញុំ ដឹង គឺ ខ្ញុំ ឃើញ គេ រត់ ចុះ រត់ ឡើង តា ផ្លូវ នរោត្តម ហ្មង បងប្អូន មិន ដឹង តែ ខ្ញុំ មិន ដឹង ថា យ៉ាង ម៉េច ទេ ថ្ងៃ ហ្នឹង គេ មក ចាប់ ចំ កង់ 3 ខ្ញុំ ហ្នឹង គេ ថា ខ្ញុំ ជិះ ផ្លូវ ហ្នឹង គេ ហាម ខាត់ កង់ 3 ឲ្យ ស្រង កាត់ មេ យើង នៅ ជិះ មក តែ ខ្ញុំ ជិះ មក ពី មាន ឯក រេញ មក ដូច ឲ្យ មាន ចាប់ មក មកដល់ មកដល់ ពាក់ កណ្ដាល ផ្លូវ នេះ ពាក់ កណ្ដាល ផ្លូវ មិន ចឹង ដល់ ពេត អង្គ ឌួង នេះ ចាប់ ខ្ញុំ បង ប្អូន ចាប់ ខ្ញុំ សួរ ខ្ញុំ មាន បាក់ បោ អត់ ថា ខ្ញុំ មាន បាន បាក់ បោ ខ្ញុំ មាន គេ ថត បាន បាក់ បោ ខ្ញុំ មក ទៅ ឲ្យ ទៅ បង់ ដល់ កន្លែង បើ អត់ មាន លុយ ឥឡូវ ចុះ មេ ឯង មិន មើល ខ្ញុំ មាន លុយ ណា មក មាន 20,000 ទេ តាំង យក មិញ នោះ ឥឡូវ មេ ឯង អធិស្ឋាន ខ្ញុំ ម្ដង ទៅ គេ អត់ អធិស្ឋាន យើង ទេ គេ ស្រី យើង ទៀត គេ ថា យើង ជិះ អត់ មើល បានដូចជាការបញ្ជាក់តកតងទៅនឹងការលើកឡើងរបស់អូនប្រុសសេហាដែលមានឈ្មោះគណៈនៃ TikTok បងសេហាខេអីនេះហើយតកតងទៅនឹងការចោទប្រកាន់ទៅលើខាងកងកម្លាំងសមត្ថកិច្ចនៅខាងបណ្ឌិតាប៉ូលីសចរាចរណ៍នេះយើងមិនដឹងថាតើវាជាការពិតឬក៏ជាយ៉ាងម៉េចតែជារួមយើងសង្កេតឃើញថាកន្លងទៅខាងកងកម្លាំងចរាចរណ៍របស់យើងនៅតាមផ្លូវជាពិសេសនៅក្នុងតាមទីប្រជុំជននៅរាជធានីភ្នំពេញឬក៏នៅទីប្រជុំជននានាតាមបណ្ដាខេត្ត តែត្រូវបានរងការរិះគន់ច្រើនពីពីបណ្ដាថាពីសំណាក់មហាជនដោយសារតែការផាកវិន័យឬក៏ការអនុវត្តច្បាប់របស់ពួកគាត់នឹងពេលខ្លះវាហាក់លើសពីអ្វីដែលថ្នាក់លើដាក់មកបានន័យថាពេលខ្លះថ្នាក់លើដាក់តែ 5 គោលការណ៍ទេគោលការណ៍ 1 គោលការណ៍ 2តែអ្វីដែលគាត់អនុវត្តឬក៏អ្វីដែលគាត់ធ្វើជាក់ស្ដែងជាប្រចាំហ្នឹងគឺមានលើសគោលការណ៍ដាក់មក 5 គោលការណ៍តែគាត់អនុវត្តឡើងដល់10 គោលការណ៍អ្វីជាដើមហើយពេលខ្លះគាត់ប្រើរូបភាពមួយក្នុងការ និយាយលក្ខណៈបំភ័យទៅដល់អ្នកធ្វើដំណើរដែលគាត់បានន័យថាល្មើសនឹងច្បាប់ចរាចរណ៍ណាមួយ
có lẽ nạ bầm phây tha bà mình ăn được quá rồi còn mình đắt lại được cái lại thế cái đừng vô tới non ca có đôi chị vô tới ca lại làm bây giờ ca phải bên đấy đại vì mình chuẩn nguồn chán ở phía khác bom ôm chưa pro bao nhiêu còn mình xây vô lại tông ca phải bên đấy đi sắp tiếp sắp có còn mình ca phây phải chứ có đầm lấy ca đắt lại bà tự đo nên nụ đọc mớn chứ có sốc chất đoán ở đây thẩm bầy mớn buôn mớn rồi có bí mớn rồi có chạy sáng tâm tầm đời ca này ca tìa tại cả này khác vì mình xăm hai phở đời ra tại cả này khác nông bắt miên tập trung ca này nôm thì để mưa mồm mồm rồi cứ mưa lương sập mồm mồm vì ai miên ca này nôm rồi có ai mà đong chỉ bị đong bản miên ca phải bên đây vậy chỉ đam tại vì khác con ngầm lắng bao nhiêu mà này tha tây nhiệt chuyển tốn miên con ngầm lắng mới chuẩn muốn quát ta các bạn tây nhiệt chuyển tốn nằng ba này tha rốt tầm nánh rồi có rốt liếp cả đó vì p đại quát cho ăn quát bắt trở ra cho nó tam đong phơi dân dân sự không tha cả này mới đi ngã lơ có đôi chỉ khang ở sông ca nó có ba đi chuẩn đi nằng chui chặt về thiên cá có đôi chỉ sai chiều bản sinh vị chỉ ca bất chuỗi đọt sai bản thân chỉ mình ca bất xong miên ca bẩm plư nam mùi tại ở vậy đại mà hai chun gặp phong tại rong chám sự khâm tam miên cam nai tổng rong nam mũi chạy tuôn từ nâng con gặp lăng của đôi chỉ khang bị trở ra cho băng đá để xa còn lòng tới giờ nâng hói miên ca thì quân tràn thòng đại ba quân nhóm ba tuột thị sằng cung thì bị